សួស្តីបងប្អូនទាំងអស់គ្នាឆ្លើយសំណួររបស់អ្នកស្ដាប់យើងក៏បានសរសេរថាជំរាបសួរលោកគ្រូខ្ញុំឲ្យតែចាប់ផ្ដើមធ្វើការងារថ្មីអ្វីមួយតែងតែមិនចង់ឲ្យនរណាដឹងតែពេលដឹងតែគេដឹងតែមានស្រមោលអារម្មណ៍ធ្វើមិនកើតគួរធ្វើបែបណាកុំឲ្យគេដឹងលោកគ្រូចម្លើយថាធ្វើមិនខ្មិចកុំឲ្យគេដឹងហ្នឹងតាល់តែយើងកុំធ្វើតាល់តែយើងឈប់ធ្វើអាហ្នឹងមិនគេអត់ដឹងតែបើថាយើងនៅតែធ្វើទេអញ្ចឹងគេនៅតែដឹងអញ្ចឹងឯងតែសំណួរសួរថាតើយើងពិតជាជ្រើសរើសយកការមិនធ្វើឬក៏យ៉ាងម៉េចព្រោះចម្លើយនៅក្នុងទីនេះតាល់តែយើងអត់ធ្វើទៅពីអត់ដឹងអញ្ចឹងយើងចង់អត់ធ្វើឬក៏មិនយើងចង់ទុកវាចោលតែម្ដងឬក៏មិនព្រោះបើសិនណាជាយើងធ្វើគេប្រកាសជាដឹងហើយបើយើងធ្វើគឺគេប្រកាសជាដឹងអញ្ចឹងបញ្ហានេះវាមិនមែនថាធ្វើមិនកុំឲ្យគេដឹងទេបញ្ហានេះត្រូវដោះស្រាយគឺដោះស្រាយធ្វើមិនធ្វើទៅហើយគេដឹងហើយប៉ុន្តែយើងអាចនៅតែមានសមាធិយើងអាចនៅតែបដោតអារម្មណ៍ទៅលើការងាររបស់យើងបានហេតុអីបានជាមិនចង់ឲ្យគេដឹងតែលោកសួរថាហេតុអីព្រោះគេដឹងទៅយើងមានបញ្ហាការងារហ្នឹងវាអត់ល្អឬក៏មិនអាបញ្ហាការងារហ្នឹងវាធ្វើទៅវាខុសច្បាស់ឬក៏មិនឬក៏ធ្វើទៅប៉ះពាល់គេឬក៏មិនបានជាយើងអត់ចង់ឲ្យគេដឹងហេតុអីសួរហេតុអីវិញណាប៉ុន្តែបើបញ្ហាការងារហ្នឹងគឺល្អទេធ្វើទៅអត់អីទេត្រឹមត្រូវជាការងារសុចរិតអញ្ចឹងយើងគូមកដោះស្រាយខ្លួនឯងវិញវានៅតែមកដោះស្រាយជាមួយខ្លួនឯងវិញថាធ្វើមិនដើម្បីឲ្យយើងធ្វើទៅហើយនៅតែមាន confidence នៅតែមានទំនុកចិត្តលើខ្លួនឯងមិនបែកអារម្មណ៍ទៅលើគេដែលគេដឹងទៅធ្វើមិនកើតគួរដោះស្រាយបញ្ហាហ្នឹងវិញអញ្ចឹងយើងចូលមកក្នុងទីនេះថាតើយើងដោះស្រាយដោយរបៀបណាយើងចូលមកដល់ថាតើដោះស្រាយដោយរបៀបណាដំណោះស្រាយរបស់យើងនោះគឺការប្រឈមមុខទៅជាមួយនឹងបញ្ហាព្រោះនៅរឿងនេះយើងសង្កេតឃើញថាបណ្ដាលមកពីបញ្ហាការខ្លាចនៅពេលដែលយើងធ្វើអីមួយយើងតែងតែមានការខ្លាចដល់ពេលយើងខ្លាចអត់ប្រឈមអត់ហ៊ានប្រឈមមុខជាមួយវាទេយើងខ្លាចគេយើងយើងខ្លាចមនុស្សច្រើនដល់ពេលគេដឹងទៅវាចេះតែអៀនដល់ពេលគេដឹងទៅវាចេះតែធ្វើដោយអត់មានទំនុកចិត្តនៅក្នុងការធ្វើអញ្ចឹងហ្នឹងបញ្ហាមកពីការខ្លាចហើយអញ្ចឹងយើងត្រូវការការក្លាហានដើម្បីមកដោះស្រាយដើម្បីមកពិចវាហើយសួរថាធ្វើម៉េចទៅបានអាភាពក្លាហានហ្នឹងគឺចាប់ផ្ដើមប្រឈមបងប្អូនអានេះវាគឺជាការហ្វឹកហាត់មួយវាគឺជាការហ្វឹកហាត់មួយរបស់យើងគឺយើងចាប់ផ្ដើមប្រឈមមុខជាមួយនឹងបញ្ហាហ្នឹងព្រោះវាគ្មានដំណោះស្រាយណាដែលអាចជួយយើងបានក្រៅពីដំណោះស្រាយមួយហ្នឹងទេអាវិធីមួយហ្នឹងទេគឺវិធីនៅក្នុងការជួយយើងឲ្យមាន confidence ជួយយើងឲ្យមានភាពក្លាហានគឺការប្រឈមមុខផ្ទាល់ទៅជាមួយនឹងកលៈទេសៈមួយនោះដូចមនុស្សដែលខ្លាចនៅការជិះកង់គាត់ថាគាត់មិនចេះជិះកង់អញ្ចឹងគាត់អត់ហ៊ានជិះទេគាត់ខ្លាចដោយសារតែគាត់មិនចេះខ្លាចដួលខ្លាចជិះទៅបុកគេខ្លាចជិះទៅគេបុកក៏ប៉ុន្តែដើម្បីដោះស្រាយបញ្ហានឹងបានគឺតាល់តែយើងទៅរៀនជីកង់ហើយរៀនជីកង់មិនទៅចាប់បានបងប្អូនដឹងទេតើកាលណារៀនជីកង់មិនចាប់បានជីកង់មានគេទប់ក្រោយអត់គេទប់ក្រោយយើងចាប់បានរៀនហើយអញ្ចឹងយើងប្រឈមទៅជាមួយនឹងបញ្ហាហ្នឹងហើយបញ្ហាអីខ្លាចដួលបញ្ហាខ្លាចជីកទៅខុសផ្លូវធ្លាក់បន្លាយប៉ុន្តែតាល់តែរៀនមិនយើងចេះដល់ពេលយើងចេះទៅលែងខ្លាចហើយយើងស្ទាត់ជាមួយការជីកង់យូរដល់ជីកង់ប្រហោះទៀតហ៎ពីបងប្អូនក្មេងៗខ្លះគាត់ប្រហោះទៀតហ៎ពេលគាត់ចេះជីកង់ស្ទាត់ណាអញ្ចឹងយើងប្រែមកពីការខ្លាចជីកង់ដោយសារយើងអត់ចេះ
Tại đó là bê dương yên chế hói yên bờ hơn đó chi bờ hò tờ tiệt bờ hơn đó chi bờ hò tiệt anh lúc dương thiệp ủ tía hò nó mà chỉ mươi đồng bà nhà bờ dương mình dương tha bà nhà bờ dương cứ mau bị dương khoát mà nụ anh mới thiệp khá hàn dương khoát mà nụ ឲ្យតែគេដឹងចេះតែភ័យឲ្យតែគេដឹងគឺអត់មានទំនុកចិត្តនៅក្នុងការងារទេអញ្ចឹងតោះតែយើងចាប់ដើមប្រសមជាមួយវា practice ឥឡូវយើងទទួលបានទាំងឧទាហរណ៍និងដំណោះស្រាយតែអ្វីដែលសំខាន់គឺចូលមកដល់នៅក្នុងការអនុវត្តតើតើយើងត្រៀមចិត្តត្រៀមកាយនៅក្នុងការฝึกหัดនៅការជំនះបញ្ហាមួយនេះហើយឬនៅអញ្ចឹងសរុបដូចជាម្ដងហើយម្ដងទៀតថាវាអត់មានទៅដោះស្រាយតែធ្វើម៉េចកុំឲ្យគេដឹងវាអត់មានអញ្ចឹងទេព្រោះកាលណាធ្វើម៉េចមិនឲ្យគេដឹងវាស្មើនឹងយើងលែងចង់ធ្វើវាហើយព្រោះកាលណាយើងនៅតែធ្វើយើងនៅតែមានឱកាសនៅក្នុងការឲ្យគេដឹងហើយបើថាមិនចង់ឲ្យគេដឹងតែម្ដងតោះលើយើងលែងធ្វើអញ្ចឹងវាស្មើនឹងយើងបោះបង់ចោលនៅឱកាសមួយឬក៏លែងចង់ធ្វើអីទាំងអស់តែអ្វីដែលជាចំណុចសំខាន់ឬក៏បញ្ហាដែលប្រឈមនឹងគួរយើងដោះស្រាយតែម្ដងនោះគឺថានៅពេលដែលគេដឹងហើយតែយើងធ្វើយ៉ាងម៉េចឲ្យយើងអាចនៅតែធ្វើវាបានល្អអាចធ្វើវាប្រកបទៅដោយទំនុកចិត្តព្រោះកាលណាយើងធ្វើយើងអាចទៅបិទបាំងមនុស្សបានទេព្រោះយើងត្រូវរស់នៅជាមួយមនុស្សបន្តទៀតយើងអាចរស់នៅក្នុងបន្ទប់មួយដែលឯកោធ្វើអីមួយដែលមិនឲ្យគេដឹងហើយមិនមានទំនាក់ទំនងនៅក្នុងសង្គមទេពេលវេលារបស់យើងបន្តទៅមុខទៀតនេះគឺយើងត្រូវជួបមនុស្សច្រើនណាស់យើងត្រូវរស់នៅជាមួយមនុស្សច្រើនទៀតមនុស្សខ្លះយើងមិនទាន់ទាំងបានជួបផងហើយយើងនឹងមានឱកាសនៅក្នុងការជួបគាត់បន្តពេលទៅមុខទៀតយើងមានឱកាសនៅក្នុងការជួបគាត់បន្តទៅរហូតហើយធ្វើការងារជាមួយគាត់រហូតអញ្ចឹងបងប្អូនគិតឡើងវិញបើសិនជាមានបញ្ហានេះដោះស្រាយជាមួយខ្លួនឯងហ៊ានប្រឈមមុខជាមួយនឹងការអនុវត្តព្រោះការនិយាយរបស់ខ្ញុំនេះវាគ្រាន់តែជាការប្រាប់ផ្លូវទេប៉ុន្តែការធ្វើគឺតាល់តែយើងធ្វើខ្លួនឯងអន័យថាប្រាប់ផ្លូវទៅហើយតាល់តែយើងដើរទៅខ្លួនឯងបើសិនជាយើងអត់ដើរទេយើងអត់ដល់គោលដៅទេយើងអត់ដល់កន្លែងនឹងទេអញ្ចឹងណាជូនពរបងប្អូនទាំងអស់គ្នានៅក្នុងការហ្វឹកហាត់ក្តីនៅក្នុងការរៀនសូត្រក្តីនៅក្នុងការធ្វើការងារក្តីប្រកបទៅដោយភាពរីកចម្រើនហើយចាប់ផ្ដើមអភិវឌ្ឍនូវសមត្ថភាពរបស់ខ្លួនកុំឲ្យអាភាពកំសាកវាមកញោមញីឬក៏មកគ្រប់គ្រងយើងបានយើងវាយជំនះទៅជាមួយនឹងអាភាពកំសាកនេះដើម្បីឲ្យខ្លួនឯងចេញពីប្រអប់នៃភាពកំសាន្តទៅបានអរគុណមានកំហុសឆ្គងយ៉ាងណាសូមអធ្យាស្រ័យហើយបងប្អូនមានសំណួរអាចអញ្ជើញតម្លាក់មកខ្ញុំនឹងឆ្លើយជូនបងប្អូនបន្តទៀតឬក៏ស្ដាប់ដល់ទីនេះដល់ចប់ហើយជួយខមមិនប្រផងអាច share នៅក្នុងបណ្ដាញសង្គមចែករំលែកទៅកាន់បងប្អូនផ្សេងទៀតទៅបានអរគុណយើងជួបគ្នានៅវីដេអូក្រោយជម្រាបលា